Công nát phơi cờ bạc krong tí bảy đại miền bờ vai 57 km tới bàn nị dụ rọt bồn tây Campuchia lục hôn mặn nâng ai kẻ rọt tụt chânประจำ Campuchia lục vàng bên thiên pro cá thà chum mô hà vị thầy Xi Jinping chỉ các con sông cỏ mô hà vị thầy Xi Jinping ní cứ chỉ chum mô mê đường nòm Campuchia tipi hói bần top pi mô hà vị thầy Mao Zedong đại chum mô ní tới bàn đã nơi lừa phơi mùi xài không rê chật thề Phnom Penh pi Atay Takal lục nị dụ rọt bồn tây hôn mặn bàn so sánh nơi lừa Facebook របស់លោកថាតាមសំណើរបស់រដ្ឋាភិបាលកម្ពុជាមិត្តចិនបានឯកភាពក្នុងការប្រសិទ្ធនាមផ្លូវក្រវ៉ាត់ក្រុងទី3ដែលតភ្ជាប់ពីផ្លូវជាតិលេខ1ទៅផ្លូវជាតិលេខ4ជាមហាវិថីស៊ីជីនពីងលោកថាប្រសិទ្ធនាមផ្លូវក្រវ៉ាត់ក្រុងទី3មានអត្ថន័យធំធេងសម្រាប់ចំណងមិត្តភាពដៃថែបកម្ពុជាចិនរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាលោកពេញពោធិនាបានបញ្ជាក់នៅក្នុងសន្ទរកថារបស់លោកថាគិតមកដល់បច្ចុប្បន្ននេះគម្រោងស្ដារនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានដែលប្រើប្រាស់ឥណទានសម្បទាននិងជំនួយឥតសំណងរបស់ចិនដែលបានសាងសង់រួចនិងកំពុងសាងសង់មានទឹកប្រាក់សរុបប្រមាណជាង $3,400 លានដុល្លារក៏ប៉ុន្តែលោកបណ្ឌិតមាសនេះអ្នកសិក្សាការអភិវឌ្ឍសង្គមបានសរសេរនៅលើ Facebook របស់លោកថាបើជាលុយជំនួយឥតសំណងនោះការដាក់ឈ្មោះមានភាពសមរម្យតែទោះបីជាយ៉ាងណាក៏មិនមែនជាលុយរបស់លោកស៊ីជីនពីងដែរលោកថាបើជាលុយកម្ចីវិញនោះវាកាន់តែវែងឆ្ងាយទៅទៀតក្រៅពីនេះក៏មានការធ្វើអត្ថាធិប្បាយខ្លីៗតាមបណ្ដាញសង្គមថាការដាក់ឈ្មោះមេដឹកនាំចិនលើផ្លូវស្រុកខ្មែរគឺជាការយកចិត្តម្ចាស់ជំនួយនិងខ្លះទៀតបង្ហាញនៅការមិនពេញចិត្តចំពោះការដាក់ឈ្មោះផ្លូវស្រុកខ្មែរតាមឈ្មោះមេដឹកនាំកុម្មុយនីសជាដើមសូមរំលឹកថាក្រៅពីឈ្មោះមេដឹកនាំចិនលោកស៊ីជីនពីងលោកម៉ៅសេតុងប្រទេសកម្ពុជាក៏បានយកឈ្មោះមេដឹកនាំផ្សេងទៀតមកដាក់នៅលើផ្លូវមួយចំនួនដែរដូចជាមហាវិថី Charles de Gaulle វិថី Kim Il Sung វិថី Sukarno វិថី Ali Alatachidam